កុំប្រើវីហូបបើសិនជាពុកម៉ែអ៊ំពូមីងមិនចង់បាត់ឈឺសន្លាក់ដៃសន្លាក់ជើងឈឺចង្កេះឈឺចង្គង់ឬក៏មានបញ្ហាស្ងួតទឹកសន្លាក់ចាឧស្សាហ៍លឺសូរផេះផុសផេះផុសអីហ្នឹងបើសិនជាពុកម៉ែបងប្អូនមិនចង់បាត់បញ្ហាទាំងអស់ហ្នឹងទេកុំប្រើវីហូបឲ្យសោះចាតែបើសិនជាពុកម៉ែបងប្អូនចង់បាត់ឈឺចង្កេះឈឺចង្គង់ស្ពឹកក្តៅក្រហាយតាមបាត់ដៃបាត់ជើងមានបញ្ហាឡើងជាតិស្ករជាតិស្ករចុះឡើងចុះឡើងខុសពីធម្មតាដែលធ្វើឲ្យពុកម៉ែបងប្អូនពិបាកក្នុងការគ្រប់គ្រងកម្រិតជាតិស្ករនៅក្នុងរាងកាយពុកម៉ែបងប្អូនអាចជ្រើសរើសប្រើជាមួយនឹងវីហូបនេះបានចាវីហូបនេះគឺល្អខ្លាំងមែនទែនដោយសារតែមានអ៊ំពូមីងពុកម៉ែជាច្រើនដែលគាត់បានប្រើប្រាស់កន្លងមកគឺគាត់ទទួលបានផលជាទីពេញចិត្តតែម្ដងហើយវីហូបនេះគឺឆ្លងកាត់ការត្រួតពិនិត្យត្រឹមត្រូវមានចុះលេខបញ្ជីការនៅលើប្រអប់តែម្ដងហើយគឺជាប្រភេទផលិតផលធម្មជាតិចាដែលមានសមាធាតុផ្សំចំនួន11មុខសុទ្ធសឹងតែជាធម្មជាតិសុទ្ធអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់បានដំណោះស្រាយមួយដែលសមស្របជាមួយសុខភាពហើយមានសុវត្ថិភាពមិនមានផលប៉ះពាល់ដល់សុខភាពពុកម៉ែបងប្អូនអាចជ្រើសរើសប្រើជាមួយនឹងវីហូបនេះបានគឺល្អខ្លាំងមែនទែន។